kreatif. Alo, ôi, đi bay. Lên, tôi chú mà nó về lửa. Lên, tôi nói là một vậy. Bạn, buồn năng hề, tôm chạp ở đảo, bạn, tôm thoai bằng cùng, nì mình. Thank you.
em mỏi vậy thôi. ហើយយើងចាំទៅលើកម្មផលធ្វើបន្ទទៀនទើបប្រោបឡើងនៅក្បួនហែនេះហើយក្បួនហែនេះគឺបានបង្ហាញអំពីវប្បធម៌ក៏ដូចជាអត្តសញ្ញាណជាតិតាមប្រោមយើងមានការរៀបការដែលថាក្បួនប្រពៃណីវប្បធម៌របស់ជនជាតិដើមយើងមិនអាចបំពេញដោយទេ ឥឡូវនេះក៏ឃើញថាក្បួនដង្ហែយើងបានប្រកបក្នុងសិទ្ធិក្នុងការបោះចោលក្នុងរៀងហើយអញ្ចឹងក្នុងពេលនេះគឺយើងប្រកបដង្ហែនៅបណ្ឌិតាបូជាគឺយើងប្រកបឡើងនៅការត្រាស់ដឹងការប្រសូតការត្រាស់ដឹងក៏ដូចជាការជួលព្រះនិព្វានរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងក្នុងពាក្យថាព្រះសម្មាសម្ពុទ្ធគឺជាមនុស្សយើងមនុស្សយើងក៏ប្រកបពីមនុស្ស ដែលព្រះអង្គកសាងនៅបណ្ឌបារមីហើយក៏បានត្រាស់ដឹងនៅសម្មាសម្ពុទ្ធមានព្រះសម្មាសម្ពុទ្ធនឹងគឺព្រះអង្គកាលនោះជាគិតវិះគឺមានព្រះនាមថាសត្តថាជានេះមានព្រះបិតាថាសត្តថោតនៈសោយរាជនគរសក្យៈចំណែកឯព្រះមេតាក្រុងព្រះនាមថាសរិមហាមេយាសោយជាបរិជ្ជបត្រីនៃព្រះរាជាសោយរាជនគរកលយៈ ហើយព្រះនាងត្រីមហាមយានេះបានទុកបណ្ឌិតឃើញដំរីសមមួយនោះមានភ្លុក6ចោះមកអំពីស្ថានលើហើយចូលមកប្រតិសិនហើយក៏ចូលនៅក្នុងឧទ្ធរនៃព្រះនាងតាមទំនាយថាព្រះនាងនឹងប្រសូតនៅបាត់មួយដែលប្រកបទៅបរិយបានបារមីសំភារបារមីដល់នៅលោកភពទុក្ខនេះជាមនុស្សទុក្ខចន្ទផងទាំងឡាយនៅក្នុងដែនពុទ្ធិភពនេះ អញ្ចឹងទេគឺនៅថ្ងៃថ្ងៃតុកពេញបរមីខែស័កចាំចរគឺព្រះអង្គក្រុងប្រសូតនៅក្រុង ដែលព្រៃលំនៅនេះដែលជាចន្ទដីនគរទាំងពីរគឺនគរទេវតាហៈនិងនគរកបិលអផៈក្នុងពេលដែលប្រសូតនោះគឺគ្រាមទាំងប្រាំពីរនាក់បានជាលក្ខណៈខ្វាយប្រាសសធម៌ហើយក៏បានដាក់ព្រះនាមថាសធៀបសធម៌ថារឹកក្នុងទេវងតានវងទេថោមានហេតុយ៉ាងអោយប្រាំងប្រសូតតនៈនេះក៏បរិយចរទេចំពោះព្រះរាជកុមារយ៉ាងខ្លាំងហើយក៏បានបូជាប្រាំងដើម្បីថ្វាយព្រះរាជកុមារ Sam. Hai, kenapa kita 16 kawasan? Kita 16 kawasan.
ទូសាទូបងប្អូនញាតិមិត្តពុទ្ធបរិស័ទមានសទ្ធាដាថ្លាបានចេញមកជួយដង្ហែនិងទទួលអនុមោទនាកម្មវិធីដង្ហែតាមដង្ហែប្រាប់ពុទ្ធរូបមានប្រាំបងត្រង់ប្រសូតត្រង់ត្រង់ត្រាស់ដឹងនិងព្រះអង្គត្រង់ប្រាននិព្វានគឺជាតំណាងឲ្យនៃបណ្ឌិតពិសាបបូជានៅ ព្រះត្រៃពេញបរមីនេះគឺយើងប្រារព្ធនៅកម្មវិធីដង្ហែនេះដើម្បីរំលឹកគុណនៅព្រះពុទ្ធព្រះអង្គដែលបានត្រង់ប្រសូតត្រង់ត្រាស់ដឹងនិងត្រង់ព្រះនិព្វាននេះគឺជាបីដំណាក់កាលដែលពុទ្ធបរិស័ទយើងប្រារព្ធនៅបណ្ឌិតពិសាបបូជាគឺដោយសារ ព្រះអង្គមានបានត្រង់ប្រសូតនៅថ្ងៃពេញបរមីខែពិសាខឆ្នាំចហើយព្រះអង្គក៏ត្រង់ត្រាស់ដឹងនៅថ្ងៃបរមីខែពិសាខប៉ុន្តែនៅក្នុងឆ្នាំរកាហើយក៏ថ្ងៃពេញបរមីខែពិសាខនេះដែរព្រះអង្គក៏ត្រង់ប្រសូតនិព្វានទាំងហើយយើងក៏ពុទ្ធបរិស័ទទាំងអស់
Vâng vậy ơi, đã chưa thưa mưa? Làm nó cỏ không ạ? Đấy, đấy, mở đấy ạ.
Tôi
ពើធ្វើអ្វីគ្រប់យ៉ាងមានភាពសុបាយហឺហារមរាជាជាដើមនេះដើម្បីអអអនៅកម្មវិធីជប់លៀងផ្សេងៗក៏ដល់ប្រព្រំរាជវាំងមិនអោយព្រះអង្គសកលនៅទៀតត្រូវលំបាកឈឺជរាចាស់អីអ្វីឡើយដោយសារតែបាទពុទ្ធមេមកពីព្រះអាចព្រៀងទាំង 3 ពុទ្ធបរិស័ទទាំងឡាយដែលបានរួចចាក់ផុតអំពីក្តីសុខតាមបងប្អូន
ព្រះរតនការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងយើងក៏ពេលយល់ដឹងអំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងការប្រអាយនៅជាក្រហៀវាត្រង់ព្រះនាមថាសិទ្ធត្ថៈជាបុត្ររបស់ព្រះបាទសិទ្ធត្ថៈតនៈសោយរាជនៅនគរបកយៈចំណាក់ព្រះមេដាវិញត្រង់ព្រះនាមថាសរិមហាមយាជារាជបុត្រី នៃព្រះរាជាសោយរាជនគរកល្យាក្នុងពេលដែលព្រះនាងស្រីមហាមយាត្រង់ទៅបិណ្ឌនិមិត្តឃើញនៅដំរីសមានចំមោប្រកាសតិនហើយក៏ចូលនៅក្នុងព្រះឧត្តមព្រះនាងតាមទំនៀមជាថាព្រះនាងនឹងបានប្រសូតនៅបិណ្ឌមួយប្រកបដោយរិទ្ធានុភាពនិងបិណ្ឌជាបារមីដ៏លើលប់ ហើយគឺទេនៅក្នុងថ្ងៃសុខ15កើតពេញបូរមីខែពិសាឆ្នាំចកប្រអងក៏បានប្រកាសនៅក្នុងចន្លោះនៃព្រៃលឹងទនីដែលជាចន្លោះនៃព្រំប្រទល់នៃនគរទេវតាហៈគឺនគរបពិលភពក្នុងពេលដែលប្រកាសរួចហើយនោះគឺត្រៀមទាំងប្របីណាក៏បានទីលក្ខណៈថ្វាយហើយក៏បានដាក់ឈ្មោះថាសិទ្ធត្ថៈឬក៏សទ្ធាភ័យដែលត្រែថាអ្នកសម្រេចនៅប្រយោជន៍គ្រប់ផលបែបយ៉ាងទាំងអស់ ត្រៀមទាំងប្របីណាស់នោះទីលក្ខណៈថាព្រះរាជកុមារបានលើកជាត្រាធិរាជនឹងបានចូលរៀនជាប្រតិចក្រមប្រាជារៀនបើសិនជាសពោះនឹងបានត្រាជាព្រះសម្មាសម្ពុទ្ធចំណែកឯព្រះមនៈដែលលោកក្មេងទាំងគេឈ្មោះថាកតញ្ញៈនោះគឺជាតែម្យ៉ាងក៏លើកបរិយាយមួយគឺថាព្រះរាជកុមារនោះ បានប្រាជ្ញាប្រាក់សមាសម្ពុទ្ធដោយពុទ្ធប្រកបហើយក្នុងពេលដែលប្រកបតាមប្រពៃណីនោះព្រះនាងស្រីមហាមយាក៏បានចូលទីលំនៅហើយក៏បានទៅកើតនៅឋានទៅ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 
mít có bàn thật xa chọc nơi một người kia tập trung việc giang thành ọt thêm tiền tập nên rất kia lâu kia chẳng nên rất kia thành ọt luôn lên lớp khi nào chẳng ọt cái nông đi chở vòng ta nở vòng đi hết nhàng ọi và sợ thô phá nã nông hiếp và tây sắp bay rồi kia trách mò chúng tôi phải chạy vòng mà giang khăn có bàn trách đi chở mặt kia ở kia trách chẳng bên khoai và ọt từ trách đang chung to mùi trách đang chung to kia mùi nên trách đam chúng nó đòi phân ở đây cái chiếc môi đầm bay ở kia tiên cái đầm phá này phải cho con mà thôi lâu cái nông phải chân đọc phần môi tạo bộ phá nó phải đi chạy đồ mà tất khó khăn có bàn trừ đi chưa bị xe chiếc môi nâng phá liền tùng kia và sau phá liền cái nông phía để áp bị xe chiếc môi thôi Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn ก็ปั่นแต่การพึ่งติดตั้งเลยเยี่ยการพึ่งแบบแต่ตกอายในแรงแรงเราปกโก้ในเนี่ยเราเลิกมาเลยโดยการพึ่งทอดงบงวลจุ่มพวกการถูกงบงวลโดยใจจะกลมมาพึ่งเราจะนองการมาตุนโดยการเอาไปส่งจุ่มหอยกระอองตัวปานเจี๊ยงเต้ากระซ่าเราจะนองกุ้งกระเอากระนองกระนองแก่เด็กเจี๊ยงเต้ากระซ่าเราตัวปานตอนเคยเราเตี้ยวไปตัวจังปวน คือแต่ตัวเทวดาหนึ่งมันไหวคือเคยเนื้อมวยมันชื่อมวยมันตัวมวยมันเทพและอุ้มมวยมันได้เทพอะไรก็แต่งตัวนี้ม
ពីដែលបានត្រាស់ដឹងនោះហើយនោះសម្មាសម្ពុទ្ធញ្ញាណព្រះអង្គក៏មិនប្រងើយកន្តើយឡើយក៏បានយាងនិបន្ទទៅត្រង់បញ្ញត្តិជាតិពុទ្ធជាត្រីអេតេតកៈនមិគទេយវ័នហើយមនុស្សទាំងឡាយទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងក៏បានចូលសិក្សាពួងរៀននៅក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធ
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ដោយវាតែចិត្តរបស់ព្រះអង្គដែលព្រះអង្គមានប្រតិប្រាប់តើយវាតែចិត្តរបស់ព្រះអង្គអញ្ចឹងយើងគួរពិតមរិតាយើងធ្វើបានសពថ្ងៃនេះធ្វើបាននឹងគឺឲ្យនឹងចម្រើនលើអង្គតលចិត្តរបស់យើងឲ្យចេញអស់ពីខណ្ឌលក្ខណៈរបស់យើងហើយប្រមូលយកនៅកុសលផលយកមកជំនួយព្រៀងព្រោះថាចិត្តរបស់យើងនេះជាធម៌មកទៀតទៅទេស្អាតស្របតាមពីដើមកំណើតអស់លុះតែមានឧបសគ្គលេសជ្រឿងសាមងជួតមកជួនមករុំព័រហើយក៏បន្តើឲ្យចិត្តនឹងមានភាពព
ប្រអងបានបញ្ជាហើយបញ្ជាភិតាសង្ឃារតោទាំងឡាយវានឹងជាទេទៀងតែតែក្តីស្លាប់នេះឯងទីហើយប្រអងព្រះនិកាយគឺជាការដាក់ទានយើងឲ្យយើងប្រុងប្រយ័ត្នជានិច្ចក្នុងការ
ហើយគុណធម៌វត្តនេះគឺព្រះអង្គទ្រង់ប្រាស់ក្នុងពេលដែលព្រះអង្គទ្រង់ទួលទ្រង់និទានដល់ជាថាមនុស្សគ្រប់គ្នាគឺត្រូវតាមបច្ច័យដើម្បីវិជាដដោយគឺរមែងតែងតែកើតឡើងដល់បុគ្គលដែលចេះខិតខំស្វែងស្វែងរកមានជាញាមខិតតែអត់ធន់មុំមុតក្នុងដំណើរជីវិតរបស់ខ្លួនមិនមែនកើតឡើងឲ្យឯងដោយមានវាគឺព្រះអង្គគឺមានការជាតិដែលកតចាក់មកក្រុមទាំងកតបានឡើយគឺកើតឡើងមកអំពីការប្រឹងប្រែងស្ដាប់ផ្សេងអំពីខ្លួនឯងពិតប្
ហើយក្នុងត្រីទីតោប្រទេសកបាអាមេរិកាមរឹកទាំងឡាយបន្តែបោជោទុតតៃហៈដែលកំពុងដេកនៅលើហេតុដូច្នេះហើយសេចក្តីព្យាយាមនេះគឺជាគុណវិជ្ជាដែលបន្តទាំងឡាយមានប្រសមាសម្ពុទ្ធជាដើមក្នុងប្រសាថាអាចនឹងបន្តជាទុកដល់សេចក្តីទុកសេចក្តីសោកទាំងឡាយបានពីព្រោះថាយើងទាំងឡាយធ្វើបានសព្វថ្ងៃយើងត្រូវតែប្រកបទៅដោយ សន្តិភាពនិងបញ្ញាបញ្ញានឹងនាំឲ្យមានសេចក្តីថ្លៃថ្នូរសេចក្តីថ្លៃថ្នូរនាំឲ្យមានសម្បត្តិហើយប្រសម្បត្តិនឹងនាំឲ្យមានមានផលអញ្ចឹងមនុស្សដែលល្ងង់ខ្លៅលោកនិយាយថាជាមនុស្សអត់ប្រាជ្ញាគ្មានកិត្តិយសគ្មានសេចក្តីថ្លៃថ្នូរដូចជាពាក្យបុរាណដែលបានប្រកាស มนุษย์ละมองมันเอาเนี่ยโดยในขวัญแต่สองขาเรียนรู้ขึ้นเรียนเอาไว้แอร์แต่เขาเพียบเกิดหมอกคลาให้ปัญญาได้เรียนใจเป็นจิตวิญญาณคือโลกยะปัญญาหนึ่งโลกุตระปัญญาโลกยะปัญญานี้คือเชื่อจำนวนเรียงไว้เอาไว้ก็จะบังเอาพฤติการสร้างมันจากสิ่งที่จะน้องผิดพบโลกแต่สิ่งที่ยืนมันแก่มันเดินมันเยอะลำพีโลกยะปัญญานี้ คือยังมันอายตรงในตัวกันเอาตะกรมบานเลยโลกยะปัญญานี้คือจำนวนช่วยเอายืนยืนเวกันองแก่ประกอบประบอบโรคที่จะจำหนึ่งจำนวนช่วยแปรก่อในกะละเทศะก่อในการยงกันองผิดพบโลกแต่เชี่ยซ้ำเพียรนิยมจำในแค่โลกก็ตระปัญญาเพื่อใช้ปัญญาในพระเดินทางโลกข้อมันน้อง ตาตัวใดพระองค์มาปริยายในข้อใดนำออยปรมาสัตย์เกียรติยศบัตรในการที่พึ่งในครูเองครูเองคือที่พึ่งออกครูเองมันอายพึ่งในประเทศบางที่โดยที่ยืมเมื่อดำเนินการซึ่งหลวงพ่อพระองค์จะตอบพระองค์มันเป็นพระดุลย์เองธรรมดาที่ครูเมียนเราจะเป็นเปลี่ยนเปลี่ยนไหมคือพระองค์มา ตัวสัตว์ตราเกลียวเราเอาวิธีแต่น้องอ้อยตราดึงเราลูกกุตรองท้าโดยหลวงบ้านนะบุตรเอ๋ยบอกถ้าให้มันเมียนพระองค์การจะมาเชื่อพระองค์ตราดึงบ้านได้บอกพระองค์การมาเชื่อตราดึงบ้านยืนดึงอ้อตราดึงเนี่ยคือพระองค์บ้านก็สร้างเนื้อบารมีกันหลายสามศพลูกอ้อเกี่ยวกับยู่องเวง คือเมียนตัวเต่าบัวนาสังไข่กำไรมือแซงกับเปียท่อมือกำมือกำนั่นมันมีบัวนับชนะมาไปสามตบชนะมารวมมือฟันชนะคือมือกำมือกำนั่นมาเยือรับได้มาแทนได้ให้อารยาเตือบัวนาสังไข่มืออาสังไข่นั่นยืนมีรอบมาได้บัวตาม ตักเล็กมวยในส่วนมวยแซ่บน้องที่ไหนได้ส่วนอาสุไทยนั้นเวียนมันมีติ๊กนะครับครับในส่วนมวยแซ่บส่วนน้องมันมีติ๊กไอแทนแต่มวยเซนกับติ๊กที่ท่าเทมวยเซนเทนได้ยิ่งกระทำมวยบนอาสุไทยเทนได้ยิ่งเทมวยเซนเทนได้ยิ่งมันมีติ๊กไอติ๊กตาทำเพียงเดียว ทำตามแม่เราบอกเอาเหมือนเงี้ยเจ๊ๆแบบจริงๆการพ่อให้มายาวมายาวมันมีทรูทรูนะเราไปยังเพียรยาวมันหมดโดยเสียตราพลาพุทธกฏมันเรียกพลอยนะยังแค่ไปหยิบมาแต่ในตัวตาไว้มายาวมายาวตอนที่ได้กำลังเที่ยวเพียงนี่นะ
ก็ใส่ตัวเมียบัดพุทธรูปนะสมัยนู้นเมียนผู้ทรงกรมเมียนเจียงมาอาเมียนเจียงเมียมวยเจียงหมอนป่าขยงแก่เชื่อใส่ตัวเจียมเมียบัดพุทธรูปนะไอ้ตัวเจียมเมียบัดพุทธรูปก็เมียนแต่ดวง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 เมียนแต่ด
Chú Quang giỏi gì ăn? ហើយយើងដែលធ្វើដំណើរតាំងអំពីពួកស្វ័យមីលិចរហូតមកដល់ព្រះកណ្ដាលពួកវិចិត្រមកដល់វត្តចុះកំពង់រៀវនេះគឺមានការហត់នឿយយ៉ាងខ្លាំងត្រង់កន្លែងនឹងគឺយើងមានចិត្តមួយធ្វើបន់ព្រោះបន់គឺមានប្រកបទៅដោយបញ្ញានិងសទ្ធាបញ្ញានេះគឺយើងជឿជាក់ថាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រង់ត្រាស់នឹងនឹងគឺសច្ចធម៌ហើយសទ្ធានោះគឺជឿជាក់ថាការដែលត្រាស់នឹងនោះគឺព្រះអង្គត្រាស់នឹងថាពិតមែនដូ